សេចក្តីប្រកាសព័ត៌មានរបស់ក្រសួងធនធានទឹកនិងឧតុនិយមក្រសួងធនធានទឹកនិងឧតុនិយមសូមជម្រាបជូនដំណឹងដល់សាធារណជនឲ្យបានជ្រាបថាដោយយោងតាមសភាពជាក់ស្ដែងឃើញថាទឹកទន្លេមេគង្គលើនៅស្ថានីយ៍ជលសាស្ត្រខេត្តស្ទឹងត្រែងបានចាប់ផ្ដើមស្រកចុះជាបន្តបន្ទាប់ដោយឡែកនៅស្ថានីយ៍ជលសាស្ត្រខេត្តក្រចេះនិងខេត្តកំពង់ចាមទឹកនឹងចាប់ផ្ដើមស្រកចុះនៅកំឡុងពេល1ទៅ2ថ្ងៃទៀតជាសັດជានុម័តនៅពេលដែលទឹកទន្លេមេគង្គភាគខាងលើស្រកចុះនៅភាគខាងក្រោមនឹងបន្តឡើងដោយឡែកសម្រាប់ស្ថានីយ៍ជលសាស្ត្រកោះខែលនៅព្រឹកថ្ងៃទី8ខែកញ្ញាឆ្នាំ2019នេះទឹកមានកម្ពស់7.50ម៉ែត្រខ្ពស់ជាងកម្រិតប្រុងប្រយ័ត្ន0.10ម៉ែត្រកម្ពស់ប្រុងប្រយ័ត្ន7.40ម៉ែត្រយោងតាមការព្យាករណ៍នៅស្ថានីយ៍ជលសាស្ត្រកោះខែលទឹកនឹងបន្តឡើងនៅកម្ពស់7.75ម៉ែត្រក្នុងរយៈពេល4ទៅ5ថ្ងៃទៀតការកើនឡើងនៃកម្ពស់ទឹកនេះជាបច្ច័យវិជ្ជមានផងនិងអវិជ្ជមានផងសម្រាប់បងប្អូនប្រជាពលរដ្ឋរស់នៅតាមដងទន្លេបាសាក់ក្នុងភូមិសាស្ត្រស្រុកស្អាងនិងស្រុកកោះធំរបស់ខេត្តកណ្ដាលនិងមួយផ្នែករបស់ខេត្តតាកែវដែលទទួលរបបទឹកពីទន្លេបាសាក់ផលវិជ្ជមានគឺទឹកបានហូរនាំដីល្បាប់ចូលតាមព្រែកទៅកាន់វាលទំនាបនិងបឹងបួនានាផលអវិជ្ជមានគឺទឹកលើសពីតម្រូវការដែលអាចបង្កឲ្យមានការប៉ះពាល់ដល់ភូមិឋានរបស់ប្រជាពលរដ្ឋនិងហេដ្ឋារចនាសម្ព័ន្ធផ្សេងៗក៏ដូចជាបាតុភូតធម្មជាតិបណ្ដាលឲ្យមានការបាក់ច្រាំងទន្លេជាដើមយោងលើស្ថានភាពកម្ពស់ទឹកដោយបានជម្រាបជូនខាងលើសូមក្រសួងស្ថាប័នពាក់ព័ន្ធអាជ្ញាធរដែនដីនិងសាធារណជនពិសេសបងប្អូនប្រជាពលរដ្ឋនៅតាមតំបន់ខាងលើសូមជ្រាបជាព័ត៌មាននិងបង្កើនការយកចិត្តទុកដាក់ប្រុងប្រយ័ត្នខ្ពស់ដើម្បីជៀសវាងនៅគ្រោះថ្នាក់ផ្សេងៗដែលអាចកើតមានឡើងជាយថាហេតុថ្ងៃអាទិត្យ10កើតខែភទ្របទឆ្នាំកុលឯកសារពុទ្ធសករាជ2563រាជធានីភ្នំពេញថ្ងៃទី8ខែកញ្ញាឆ្នាំ2019សូមអរគុណ